បើបងប្អូនចង់បានវីដេអូតម្រុយឆ្នោតពីខ្ញុំថ្មីថ្មីរាល់ថ្ងៃសូមបងប្អូនចុច Subscribe បន្ទាប់មកទៀតដាក់សញ្ញាកណ្ដឹងយកពាក្យ All ខាងលើបន្ទាប់មកទៀតចុច Like ម្នាក់មួយដើម្បីទទួលបានវីដេអូតម្រុយឆ្នោតថ្មីថ្មីពីខ្ញុំបាទរាល់ថ្ងៃសូមអនុញ្ញាតគោរពជម្រាបសួរបងប្អូនពុកម៉ែប្រិយមិត្តទាំងអស់គ្នានៅក្នុងបណ្ដាញសង្គម YouTube ដែលបងប្អូននិយមតាមដាននិងគាំទ្រការឲ្យតម្រុយឆ្នោតវៀតណាមច្បាស់ច្បាស់ពី Channel អាវងតម្រុយឆ្នោតថ្ងៃនេះគឺខ្ញុំបាទបានវើមកជួបជាមួយបងប្អូនសាជាថ្មីនៅថ្ងៃទី29ខែ10ឆ្នាំ2021នៅថ្ងៃនឹងដែរអាវងយើងខ្ញុំបាននាំមកនៅតម្រុយថ្មីថ្មីដើម្បីចែកជូនបងប្អូនលេងដោយអត់គិតថ្លៃទៀតហើយដូច្នេះបងប្អូនដែលពេញចិត្តគឺបងប្អូនទាំងអស់គ្នាសូមតាមដានទស្សនាវីដេអូរបស់ខ្ញុំពីដើមរហូតដល់ចប់ដើម្បីបានលេងច្បាស់ច្បាស់យកទៅលេងទាំងអស់គ្នាបាទដូច្នេះចំពោះបងប្អូនដែលពេញចិត្តគឺសូមជួយចុចរូបមេដាយឡើងលើម្នាក់មួយដើម្បីជាកម្លាំងចិត្តក្នុងការធ្វើលេខបន្តឲ្យបងប្អូនបន្ថែមរាល់ថ្ងៃហើយបើបងប្អូនចង់ទទួលបានការអោយតម្រុយថ្មីថ្មីពីអាវងយើងខ្ញុំរាល់ថ្ងៃសូមបងប្អូនចុច Subscribe ដាក់សញ្ញាកណ្ដឹងម្នាក់មួយដើម្បីទទួលបានការអោយតម្រុយថ្មីថ្មីពីអាវងយើងខ្ញុំរាល់ថ្ងៃបងប្អូនកុំភ្លេច comment ហែងហែង168នៅក្រោមវីដេអូម្នាក់មួយដើម្បីយកលៀបយកចៃយកហែងយកសំណាងព្រោះលេខ168គឺជាលេខនាំសំណាងដល់បងប្អូនទាំងអស់គ្នាជាបន្តដើម្បីកុំឲ្យខាតពេលយូរសូមបងប្អូនជួយកោតម្រុយជាមួយអាវងយើងខ្ញុំពេលនេះតែម្ដងទៅអាវងឆ្នោតចេញអី09លេខតម្រុយដែលល្អខ្ទង់ទី1មានលេខ09បើបងប្អូនពេញចិត្តបងប្អូនអាចយកទៅផ្សងសំណាងបានសូមបងប្អូនទៅជុំនៅខ្ទង់ទី2ជាបន្តទៀតអាវងឆ្នោតចាញ់អី92លេខតម្រុយដែលល្អខ្ទង់ទី2មានលេខ92បើបងប្អូនពេញចិត្តបងប្អូនអាចយកទៅសងសំណាងបានសូមបងប្អូនទៅជុំនៅខ្ទង់ទី3ជាបន្តទៀតអាវងឆ្នោតចាញ់អី70លេខតម្រុយដែលល្អខ្ទង់ទី3មានលេខ7គត់បាទអញ្ចឹងសម្រាប់តម្រុយអាវងនៅក្នុងថ្ងៃទី29ខែ10ឆ្នាំ2021យើងខ្ញុំមានប៉ុណ្ណឹងដូច្នេះសង្ឃឹមថាបងប្អូននឹងពេញចិត្តទាំងអស់គ្នាហើយជាចុងក្រោយសូមជូនពរឲ្យបងប្អូនហែងហែងជូនពរឲ្យបងប្អូនសងសំណាងត្រូវបានច្រើនច្រើនខ្ញុំសូមជម្រាបលាបងប្អូនប៉ុណ្ណឹងជួបគ្នាជាមួយការឲ្យតម្រុយអាវងថ្មីថ្មីនៅថ្ងៃស្អែកជាបន្តទៀត